Test 2 1 Bật môn tơ xong đấy Bật ốc môi xong đó Bật ốc môi Nèo bì Test 2 1 Test 2 1 ខ្ញុំសូមជូនដល់ហើយឥឡូវមេរៀនយើងបន្តមកតពី monitor ឥឡូវយើងនិយាយអំពីការតាក់ទងការកង់បាទ feedback អូខេឥឡូវខ្ញុំដាក់ចំណងជើងថា fighting feedback បន្តណាបាទចង់ព្រោះយើងដឹងថា fighting fighting fight មានន័យថាយើងវាយមកឬក៏យើងប្រឆាំងអីចឹងទៅបាទអញ្ចឹងយើងធ្វើម៉េចដើម្បីយើងកាត់ការកង់ការអីបានអញ្ចឹងក្បួនយើងរៀនមិញហើយក្បួនយើងអីគេបងបានសម្លេងលឿនតិចបាទគ្រប់បាទអញ្ចឹងក្បួនយើងរៀនមិញហើយហើយមានន័យថាបើយើងប្រើអីគេយើងប្រើ console ទៅអីគេconsole អុកតើគេក្បួនរឿងមិញបាទយើងទៅមក GE GQ ហើយទៅ M ឬក៏ Monitor Monitor ប៉ុន្តែអាសាធុងយើងវាមាន M ស្រាប់យើងលុកវាចោលយើងទៅតែ Monitor បាទតោះអានេះមានរៀនសំខាន់ដែរក្នុងការដែលយើងត្រូវស្គាល់ថាស្អីគេគឺជា feedback កណ្ដាស់មានរៀនយើងមានណាបាទស្អីគេជា feedback អញ្ចឹង feedback មានន័យថាបើយើងនិយាយតាមភាសាធម្មតាដែលខ្មែរយើងហៅថាសំឡេងរំខានសំឡេងកង់បាទយើងហៅថា feedback បាទអញ្ចឹងកាលណា feedback យើងច្រើនពេកទៅវាធ្វើឲ្យ sound វាកង់បាទអញ្ចឹងខ្ញុំជំធូរไมค์តិចព្រោះយើងសេរីไมค์ឮល្អបាទអូយើងដាក់ដកមកហើយបាទអញ្ចឹងបានអត់ស្លាប់ test 2បាទនេះបានត្រូវហើយអូខេអញ្ចឹង feedback អីគេ feedback feedback គឺជាសំឡេងទាំងឡាយណាដែលពេលយើងចាប់ផ្ដើមប្រើវាយើងលេងទៅហើយវាមានសំឡេងឆ្លើយតបមកវិញឧទាហរណ៍ខ្ញុំនិយាយទៅសំឡេងខ្ញុំបុកចំជាងមួយឧទាហរណ៍ណាពេលខ្ញុំបុកចំទៅសំឡេងឡងមកវិញឡងវាចូលមកអីគេចូលមកបាយអញ្ចឹងវាធ្វើសំឡេងយើងចាប់ដើររំខានបាទធ្វើម៉េចដើម្បីយើងអាចបញ្ឈប់វាបានអញ្ចឹងយើងរៀនមិញហើយហើយស្ដាប់បីយើងអាចមិនឈប់ក្នុងការកងបានលុះត្រាណាតែ monitor យើងមានអីគេលុះត្រាតែ monitor យើងមាន GE បាទ GQ មានថា graphic equalizer បាទនេះបាទនេះឥឡូវយើងអនុវត្តមួយគ្នាបាទចំណុចតែពិសេសមួយទៀតដែលបងប្អូនត្រូវចាំឲ្យកត់ទៅតាក់ទងនឹងអីគេនេះ microphone បាទ polar pattern របស់វាអញ្ចឹង microphone polar pattern វាចង់និយាយទៅលើអីគេលើនេះតោះណាmicrophone យើងអញ្ចឹងបើសិនជា microphone របស់យើងនេះអញ្ចឹងហើយបានតែយើងមានអារម្មណ៍ថាពេលណាដែលយើងប្រើ mic original យើងស្រួលស្រួលមិនខ្មិចស្រួលរហូតទី1រហូត2ខ្វិន4ខ្វិន4របស់វាបាទទី2អីគេសំឡេងវាអត់ចេះតែទាញពីណាបណៃមកទេប៉ុន្តែ mic ដែលយើងអត់ប្រើ mic original មានន័យថាអា2ខ្វិន4នេះក៏អត់ច្បាស់ហើយអា polarity របស់វានេះចាប់ប្រេះប្រដាស់បាទអញ្ចឹងនៅក្នុង polarity របស់ mic វាមាន2 mic ខ្លះធម្មតា mic ខ្លះហៅថា super captive
กัตตุริกจังสุภกัตตุริกเป็นคลาสยังยังใหญ่จอมใช่ลืมแต่เป็นยังไปใช่ไหมเบียร์ใส่สูบไปแค่อะโลอะโลแค่ใส่เป็นยังเมาลืมพอยอมไม่นองตูบุยยอมไม่มาติดมาไม้นี่เหม็นไม้นี่เหม็นไม้เฉียงไงไม้สเนีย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 ไม้เนี่ยตัดสเนียที่ไม้ยังหอดดอกเลยโอเคจังอ่ะไม้นี่คือเชียไม้ไม้ยูเฉียงตอกไปบนก่อนโอเคเช็ค testing check 1 2 3จังไม้คลาสบางดูติบาจังไม้คลาสยังดักมาจังอ่ะลือเดี๋ยวไม่เหม็นอะไม่เหม็นไปยิงเธอใจม้า one two one two เช็ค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 กระทั่งไม้ยิงทองมาได้เหรอไม้ยิงทองมาได้ดักใส่กระลือเลยยิงไหลหน้าก็พิสูจน์มาได้บางเจ้าอ่านหนังเชียร์ปัญหาเจ๊ปัญหาเธอยืนหลบบ้านเมียนปีจมหน่อยตีมุ้ยยืนกับบ้านสไลด์เราเหรอตีฟันซีบางไม้บ้าตีปีอัดดังท่ากับโลน่าไปจับจับปาร์ตี้เดี๋ยวตาแต่ตีนไปก็ได้บ่ากําไตบ่ไม้ออริจินอลสูละก็ยังដាក់โจมมายังสบายโดพรีมซิคืนพรีมๆหมองให้ฉบับหมองบ่าอึ้งจังวิตะตองนั่นนั่นได้ตะตองมួយទៀតยังដាក់ทําบ่นี่ the way microphone the way pick up the sound มีในถ้าคณะ polarity บ่ยังอ่ะ polar pattern บ่ยังนั่นแหละ polarity หูวิ่งเจ๊บ่าหูเว้จังบ่าบ่าจังอึ้งจังบ่ซั่นสิอ่ะ polarity บ่ยังนั่นเสียแต่วิริทุ่มเจ๊ริทุ่มអញ្ចឹងមានន័យថាអាកាសនៃការស្រូបសំឡេងយើងបានខ្លាំងអត់ខ្លាំងតែពេលវាតូចអាកាសការស្រូបសំឡេងយើងខ្លាំងតែតែសន្តែអាស្រ័យទៅលើអីគេអាស្រ័យទៅលើដឹកអីគេ The gain តន់អត់បាទអញ្ចឹងអាដឹកអា gain ហ្នឹងគឺវាតកតងជាមួយនឹងអីគេ polar pattern បើថាការកម្មា gain យើងវាតិចអញ្ចឹងកត់មកមានន័យថាអឺយើងហ្គែតយើងវាតិចហ្គែតយើងវាតិចអាប៉ូឡាផាធឺនរបស់យើងកំឡុងនៃការស្រូបវាឲ្យគេកាន់តែកាន់តែខ្សោយកាន់តែតូចអញ្ចឹងហ្គែតយើងកាន់តែខ្ពស់អាប៉ូឡាផាធឺនរបស់យើងកាន់តែរីកមានកាន់តែធំអញ្ចឹងហើយបានជាឱកាសនៃការកង់សំឡេងយើងភាកច្រើនយើងលេងវូលីមតិចបាទយើងលេងវូលីមតិចប៉ុន្តែយើងតម្លើងឲ្យគេយើងតម្លើងហ្គែតអាហេតផលហ្នឹងហើយដែលធ្វើឲ្យយើងតែងតែកង់នៅលើមានលឺឆាបាទអញ្ចឹងបានខ្ញុំប្រាប់ហើយ gain មិនចេះលេងទេមិនចេះតែប្រេះផ្ដាំនៅឃើញបើកទេយើងបើក volume ហើយយើងដល់ចំណុចធម្មតារបស់វាហើយ normal របស់វាហើយប៉ុន្តែស្រាប់តែសម្លេងទៅស្ទើរចាំយើងលេងលេង gain បាទអញ្ចឹងកាលណា gain យើងខ្ពស់អា polar pattern នេះវារីកកាន់តែធំអញ្ចឹងកាលណារីកកាន់តែធំឱកាសនៃការស្រូបសម្លេងផ្សេងផ្សេងមកកាន់តែច្រើនអញ្ចឹងធ្វើឲ្យយើងកង់ហាត់ផលនឹងហើយបានពីយើងកាត់កង់នៅលើឆាក monitor ដបងយើងត្រូវការបើក monitor នៅលើបន្តិចមកឲ្យខ្លាំងសិនហើយបាញ់បើកឲ្យខ្លាំងហើយយើងធ្វើការកាត់កង់ដោយសារកាលណាយើងបើកខ្លាំងពេលយើងលេងយើងប្រគំគេត្រូវការថាពេលយើងបើកខ្លាំងហើយយើងដាក់ធម្មតាដាក់តិចមែនទេតែពេលយើងលេងគេថាបងត្រូវការលើ monitor តិចយើងទៅឡើងបានអត់បានប៉ុន្តែពេលយើងបើក monitor យើងតិច polar pattern យើងតិចយើងថាអូលេងកង់ឲ្យប៉ុណ្ណឹងស្អាតចាដល់ពេលយើងលេងគេសុំថាបងសុំ monitor លឿនតិចពេលយើងតឡើងលឿនតិចមកចាំតាមកងដោយសារតែអីគេពេលយើងឡើងមកអា polar pattern នេះកាន់តែមានដែរវាទាញងើងអញ្ចឹងហើយបានពេលយើង check monitor នៅលើឆាកយើងត្រូវការទៀមទីឲ្យយើងបើកឲ្យវាលឿនខ្លាំងល្មមដើម្បីអីដើម្បីឲ្យពេលហ្នឹងពេលយើងបើកហើយពេលយើងតម្លាក់មកវិញពេលយើងលេងតម្លាក់វិញចាំតែអ្នកខ្លះថាបងសុំឲ្យលឿន monitor តិចទោះបីយើងឡើងទៅក៏មានបញ្ហាបើយើងធ្វើឲ្យហើយចាំតែបើយើងបើកតិចនេះមានកងឲ្យវាវាអត់សូវលឿនវាអត់សូវស្រូបមែនទេបាទដោយសារតែ again របស់យើងជាមួយ polar pattern ចឹងវាអត់សូវស្រូបអញ្ចឹងយើងច្រៀងលឿនឆ្នោះហ្នឹងអត់កង់ហងស្អែកតែពេលលេងមែនតើអត់សូវលឺអត់សូវលឺតឡើងទីមកបងតឡើងមុនទៅពងកង់បាត់ដោយសារតែយើងបានចិត្តពីអានេះតើណាតើក៏បាទអញ្ចឹង feedback សំខាន់ជាងគេបើយើង feedback យើងងាយងងលឿនឆាខ្លាំងធ្វើឲ្យរំខានអារម្មណ៍ភ្ញៀវចូលរួមអារម្មណ៍អ្នកលេងក៏ពិបាកដែរក៏បែរទៅថាចុះយើងអាចជៀសបានអត់ពីខែមិនឃើញបងឯងបើកភ្លេងកង់ដែរអត់បានយើងជៀសអត់បានទាំងអស់ទេប៉ុន្តែយើងត្រូវប្រាប់អ្នកចម្រៀងអ្នកកាន់ម៉ៃនឹងកាន់ម៉ាំងម៉េចជួនកាលគាត់កាន់ចេះនិយាយស្រីមុំម៉ៃដាក់ទៅគាត់កាន់ក្តោបអញ្ចឹងទៅហើយគាត់ដើរតែមុខកង់ត្រូគាត់តម្លាក់មុខ
monitor យើងអាចកាត់បានអត់ឲ្យកង់អត់ឲ្យកង់តែលក្ខ monitor ទាំងស្រុងក៏អត់កង់បានដែរប៉ុន្តែវាធ្វើឲ្យមានកម្លាំងអត់អត់ទេហេតុផលហ្នឹងហើយបានជាយើងត្រូវកាត់ដឹងអំពីកន្លែងហ្នឹងបាទអញ្ចឹងបានជាគេរៀនកាន់ម៉ៃខ្ញុំឃើញបងប្អូនណាផងក្នុង YouTube ក្នុង Facebook របៀបកាន់ម៉ៃកាន់មិនអីមិនគេមានក្បួនគេកាន់ម៉ៃយើងមានណាតោះក្តោបទៅជ្រៀងយកហ្មងដាក់ចឹងយកបងបងស្រួលឡាញ់ស្រួលឡាញ់តែអូនក្តោបចឹងចេញគីឡូទីម៉ានគីឡូមីអោតាក្តោបម៉ៃគីឡូទីម៉ានត្រូវចាំទាំងអស់គ្នាតោះអោតាក្តោបម៉ៃគីឡូទីម៉ានត្រូវចេញ 2k ដែរ 1k 1k អូយចាខែខាងស្មានណា800 8នឹង 800 1k 800 1000 700 1k 600 1000អញ្ចឹងតែពេលគេលេងខនសឺតមួយកម្មវិធីមួយគេដឹងថាមានអ្នកចម្រៀងច្រើនហើយម៉ៃហ្នឹងនឹងប្រើមួយគ្នាច្រើនណាស់អញ្ចឹងពេលខ្ចឹកសាំងខ្ចឹកយ៉ាងម៉េចគេនិយាយអាឡូអាឡូច្បាស់ណាស់ក្រោយមកទៀតគេចាប់តាមគេគេគតុបហើយយើងនិយាយមកសម្លេងផ្សេងឃើញចេញគីឡូទីម៉ានអាឡូវ៉ាន់ឈឺអាឡូគីឡូទីម៉ាន6000 6000នេះ 1000 នេះ 1k នេះ 1k ឥឡូវទៅឡាយមកអញ្ចឹងមកពេលខ្លះយើងអីអានេះខ្ញុំប្រើ master ឯងចាំខ្ញុំចាំប្រើ monitor តោះនេះឡើងហ្នឹងអញ្ចឹងពេលយើង check sound កម្មវិធីមួយយើងនិយាយចេះច្បាស់ចេះហើយតែសូមយើងធ្វើចេះមួយទៀតមកការពៀនដល់ខ្លះកាលហ្នឹងកាន់ម៉ៃអញ្ចឹងបងឃើញតម្លៃខុសគ្នាអត់ low 1 2ឃើញងើមកគីឡូទី100មកអត់ចន្លោះទី800មក1000ឃើញអត់បាទគឺ800តោះនេះតោះឡើងហ្នឹងហ៎បាទតោះចំណុចដែលយើងត្រូវចាំបាច់នៅលើ monitor ក្នុងការយើងប្រើក្នុងការកាត់កង់នេះខ្ញុំដាក់អីគេ the main thing you should to know អីគេទី1ស្គាល់អំពីអីគេ feedback ទី2វាជួយយ៉ាងម៉េចទី3យើងនិយាយយល់អំពី polar pattern អូខេឥឡូវខ្ញុំបញ្ចូល polar pattern បន្តិចហើយជាយើងអត់យល់តោះផោះកាន់ងាយយើងបងតិចអូខេឥឡូវខ្ញុំនិយាយអញ្ចឹងដដែលមានន័យថាមៃក្រូហ្វូនយើង polar pattern របស់យើងតាក់ទងនឹងអីគេយើងហៅថា pattern ក៏បានយើងហៅថា polarity ក៏បានអញ្ចឹងអា polar របស់យើងនេះ polar pattern របស់យើងនេះវាត្រូវមានតំណាក់តំណងជាមួយអីគេអឺ through thai អីគេស្អីមិន thread through thai ជាមួយអីគេទូថៃទូហ្គែនទៅវាមានតំណាក់តំណងជាមួយនឹងអីគេជាមួយនឹងហ្គែនតោះណោះបើសិនជាហ្គែនយើងកាន់តែតិចមានន័យថាយើង less ហ្គែនអីគេយើងធ្វើឲ្យ polar pattern យើងអីគេតូចបាទខ្សោយចឹងចុះចឹងយើងដាក់ថា width ប៉ុន្តែបើយើង match អីគេយើង match ហ្គែនវាធ្វើឲ្យអីគេ polar ទីបងម៉ៃយើងអីគេមានតែថាវាទៅ strong វិញចូលចំណាំខ្លាំងតោះណាអញ្ចឹងបើសិនជា polarity pattern យើងនេះ gain យើងវាតិចនេះ gain យើងវាតិចសួរថាកម្លាំងវាខ្លាំងអត់អត់ទេកម្លាំងវាខ្លាំងអត់អត់ទេតែបើសិនជា gain យើងខ្ពស់ធ្វើឲ្យ polar pattern យើងខ្លាំងអត់ខ្លាំងអញ្ចឹងទំនៀងនៃការទាញសម្លេងវាខ្លាំងអត់ខ្លាំងបាទអញ្ចឹងចាប់ដើមតោះតម្លាក់ gainអាឡូឃើញទេអត់មានកម្លាំងទេអញ្ចឹងហើយមានតែថាសម្លេងនៅជុំវិញវាហ្នឹងងាយចូលអត់អត់ទេអត់ងាយចូលទេព្រោះវាមានណាបើយើងតម្លាក់ gain បានហ្នឹងអញ្ចឹងកាលណាតម្លាក់ gain អា polar pattern ចាប់បានធ្វើការទេអត់ស្អីមានកម្លាំងទេហាក់ផងហ្នឹងបាននិយាយថាពេលឡាជាងតឹងហាក់ផងហ្នឹងពេលខ្លះតាំងខ្ញុំមើលទៅលើឆាកខ្ញុំអត់មានកង់អីសោះហ្មងបើកុំទៅបើកម៉ៃចិត50ម៉ៃអត់មានកង់ហ្មងបើយើងលេងអីគេទីនេះយើង less gainតើយើងលេងហ្គែនក៏ឡាយើងមានកម្លាំងស្រូបអត់អត់តើអ្នកឡើងលេងជើងតាំងចង់ដាច់ខ្សោតើឡើងហ្នឹងហ៎បាទតើឥឡូវមកហ្គែនថែមហ្គែនមកអូខេ1 2ឃើញមកហើយយើងនិយាយធម្មតាដូចគ្នាឃើញមានកម្លាំងចេញមកហើយអាកន្លែងហ្នឹងហើយយើងត្រូវតែឲ្យមានកម្លាំងអញ្ចឹងហើយចាប់ដើមយើងធ្វើការកាត់កង់តើណាបាទកុំព្យាយាមតម្លាក់អីគេតម្លាក់ហ្គែនហើយចាប់ដើមធ្វើការកាត់កង់ទៅពេលតម្លាងមកមែនតើចាប់ដើមកង់ពេញឆាតោះឡើងហ្នឹងអត់បាទអញ្ចឹងចំណាំអានេះចំណុចពិសេសដែលខ្ញុំប្រាប់យើងហើយ the main thing you should to know មានន័យថាកន្លែងដែលយើងត្រូវតែចងចាំគេទេតោះដើម្បីយើងអាចកាត់កង់បាន what can we stop យើងត្រូវការពឹងលើអីគេពឹងលើអី
ក្នុងមេរៀនដាក់ថាម៉េច Graphic equal ហើយក្នុងមេរៀនដាក់ថាម៉េចខ្ញុំដាក់ខ្ញុំសរសេរពាក្យកម្លែងមួយដាក់ថាម៉េច EQ យកឲ្យគេ Your friend អានេះវាជាមិត្តភក្តិរបស់យើងចង់ឲ្យវាស្រួលយើងត្រូវការគេត្រូវការប្រើលើលើវាអញ្ចឹងដើម្បីយើងអាចបញ្ឈប់ការកង់បានតួនរបស់គ្នាដើម្បីបញ្ឈប់ការកង់បានដើម្បីធ្វើឲ្យ monitor យើង clear ដើម្បីធ្វើឲ្យ monitor យើងមានកម្លាំងដើម្បីធ្វើឲ្យ monitor យើងអស់កម្លាំងអីទាំងអស់ហ្នឹងគឺអាស្រ័យទៅលើអីគេអាស្រ័យទៅលើ GE GQ GQ យើងគួរយកមួយណា GQ បើសិនតែយើងធ្លាប់ទិញអីគេ graphic class មាន2ទេហើយវិលផ្សេងគ្នា16បាទអាហ្នឹងយកមកប្រើក៏បានដែរប៉ុន្តែវាអត់ពេញលក្ខណៈទេអាហ្នឹងមានន័យថា16អីគេ16គីឡូបាទចុះពេញមកគេប៉ុន្មានគីឡូ20អាពេញមកគេយើងយកវាមកណាប៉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 បាទអញ្ចឹងយើងយកអាអាពេញមកវាអញ្ចឹងពេញមកវាហើយបានល្អបើកាន់16គីឡូវាតិចចកើវាតិចតោះណាតែពេលពេញមកគេគឺមាន31ចកើពេញតែម្ដងអញ្ចឹងក្នុងការដែលយើងធ្វើមុនទៅយើងល្អមិនល្អអាស្រ័យលើវាអត់ស្រ័យលើវាអញ្ចឹងហើយបានខ្ញុំរំលឹកមកវិញ monitor ដាច់ខាតត្រូវតែមានអីគេ GEQ GEQ តោះឥឡូវខ្ញុំចាប់ដើមធ្វើការសិក្សាទៅលើ GEQ ឥឡូវមិញខ្ញុំឥឡូវខ្ញុំកំពុងនិយាយ master ឥឡូវយើងចាប់ដើមនិយាយលើ monitor អញ្ចឹង monitor យើងតខ្សែ monitor យើងតអីគេបាទទៅទៀតខ្ញុំមកហាក់អុកណាប្រេផុសហើយឥឡូវខ្ញុំនិយាយពីអុកមួយសិនបាទអញ្ចឹងអានេះអុកមួយយើងប្រើនេះឃើញទេអុកមួយអញ្ចឹងអុកមួយគេយើងប្រើវាជាប្រេបាទហើយខ្ញុំចាញ់វាមកខ្ញុំចូលមកចឹងចំណាំ in out in out មកវាចេះឈឺទេបាទអានេះវាអុកមានន័យថា out ត្រូវអត់បាទយើងនិយាយថាអុកមានន័យថាចាញ់តែវាចាញ់វាចូលគេហើយបាទវាចាញ់ចូលតែចាញ់វាចូលហើយបាទចូលចូលធ្វើថាចូលខ្ញុំចាញ់ហើយខ្ញុំដោតអានេះរុនអោដែរខេះអត់ឆេះស្អីវាបាទចឹងយើងចូលមកយើងចាញ់ចូលអានេះតែចូលអានេះត្រូវតាតតាណានេះកាលណាគេចូលមកវាហើយវាត្រូវអោឲ្យគេហើយបាទតោះអត់ដូចតែយើងរស់នៅរងថ្ងៃចឹងចេះហ្នឹងឯងតែអមឯងគាត់បើយើងអឺដូចយើងរងថ្ងៃចឹងអានេះធំគ្រូមាន server ដាក់មកយើងរៀនហើយគេ input output output input ទៅណា process process input ទៅគេ processing ទៅអត់បាទ processing ទៅតាមទៅ output បាទមានន័យថាយើងចាញ់ពីបោះក្បួនណាហ្នឹងចង់និយាយក្បួនហ្នឹងបាទក្បួនទាំងអស់ក្បួនយើងតអញ្ចឹងដែរយើង input ឲ្យយើង processing វាឲ្យយើងចាប់តាមទៅ output អញ្ចឹងយើងអីគេយើងចាប់តាម input ចូលអីគេចូល mixer ទេហើយ mixer យើងចាប់តាមធ្វើការសរសេរ EQ ហ្នឹងវាហៅគេ processing ហើយយើងតែណា output ចាំ output នេះជាណាគេ output អាចជា man អាចជា man ឬក៏អាចជាអុកនឹងឯងប៉ុណ្ណេះបាទអញ្ចឹងហើយបានតែយើងត្រូវការចាញ់ពី out in គេគេធ្វើការ processing ហើយចាប់តាម out មកវិញបាទអញ្ចឹងមកតែមួយឯងមានន័យថាយើងចាញ់ពី mixer យើងមកយើង out មកយើងចូលមកនេះវា processing ហើយហើយចាប់តាមមក outoutput បាទអញ្ចឹងយើងចាប់តាមមើលឥឡូវយើងចាញ់មកអុកយើងចាញ់មកចាញ់មកទៅយកទឹកយើងណាវាស្រែវាបាញ់ទឹកទៅអានេះ graphic អញ្ចឹងអានេះស្រែយើងនេះវាមានតំបន់ខ្លះវាមានដីខ្ពស់ដីអញ្ចឹងអានេះវាតែធ្វើម៉េចឲ្យទឹកនេះវាជ្រាបពេញដីស្រែយើងអញ្ចឹងវាចាប់តាម processing ទៅហើយវាធ្វើអញ្ចឹងហើយវានឹងបង្ហាញឲ្យគេឃើញវា output មកឲ្យគេឃើញថាខ្ញុំធ្វើម៉េចបានល្អនៅអញ្ចឹងវាថាយើងវាអោមកតើណាពេលវាអោមកតើទៅណាអោមកវាត្រូវចូលមកអីគេចូលមក monitor យើងអញ្ចឹងក្បួនយើងដែរទេចាំក្បួននឹងមកកាលណាបងឯងចាំក្បួននឹងស្រួលបំផុតតែអត់ចាំទេវិញតោះភាសាទៀតខ្ញុំប្រាប់ភាសាទៀតណាទី1អីគេទី1អីគេបងទី1 console អុកអុកសេមិនចេះ a u x អុកoutput ត្រូវត្រូវហើយយើងទៅអីគេជា GEQ ក៏ឡើងទៅអីគេទៅ AM បាទហើយ mono monitor ឬក៏យើងមានអីគេ monitor AM នឹងតែម្ដងហ្នឹង power monitor បាទយើងតែការ AM ឯងអញ្ចឹងឥឡូវបាទបាទ AM ស្ទើរតាមក្បួនហ្នឹងឯងបាទ console mixer យើងវាឲ្យមកអានេះ console ហើយយើងឲ្យ output ចេញមកអា
ចាញ់មកឆ្លងកាត់អីគេជីខ្ជិលចាជីខ្ជិលតាណាទៀតតាម៉ូនីម៉ូនីទ័រអូខេឥឡូវយើងចាប់ដើមបិទ master យើងបើក monitor អញ្ចឹងបើ monitor លើអីគេ master off នេះអាយ៉ា master off 1 check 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 បើទាំងអស់មកដល់បើក master មកយើងមានតកតើមកយើងអូខ្ញុំបិទនៅនេះខ្ញុំបិទវិលមួយខាងនេះបានទៅតើអុកទៅនេះអុកខ្លួនអូខេអុកមែនទេអូខេតោះឥឡូវនេះខ្ញុំអត់ខ្ញុំអត់ប្រើលើ master ទេខ្ញុំប្រើនៅលើអីគេប្រើអុកឥឡូវខ្ញុំប្រើលើអុកតម្លាក់ volume មើលតម្លាក់ volume មកយ៉ាងមើលតម្លាក់មើលជាប់ផុសលឺហីជាប់ផុសចឹងកណាកណាអត់លឺអញ្ចឹងបើមកវិញកណាលឺអញ្ចឹងមកវាអីគេផុសផុសមកមកទៅជាប់អីគេជាប់ស្រីហ្នឹងហើយចាំកន្លែងហ្នឹងបាទអត់អត់ទៅបាទឥឡូវបាត់មកអត់លឺទេអញ្ចឹងមានន័យថាយើងដឹងភ្លាមអូ monitor ហ្នឹងកំពុងប្រើលើអីប្រើលើផុសកំតើតាមអ្វីដែលយើងរៀនមុនហ្នឹងសួរថាតើយើងគួរប្រើផុសឬក៏យើងគួរប្រើប្រេបាទអញ្ចឹងយើងដឹងអញ្ចឹងដើម្បីយើងស្វែងរកឲ្យមកប្រេវិញកន្លែងណាយើងត្រូវការតាមដានវាយើងមើលតើកន្លែងណាចុចយកប្រេឬផុសឥឡូវយើងមើលនេះ mixer វាមានលក្ខណៈផ្សេងៗពីគ្នាយល់ទេបាទអញ្ចឹងអានេះគេប្រាប់យើងថាម៉េចmonitor ទី1ខ្ញុំប្រើ monitor ទី1អញ្ចឹងវាមានក្នុងតាក់ឡាញនេះប្រេផុសហ៎បាទបាទធន់អត់អញ្ចឹងយើងដឹងតែដឹងថាតែប៉ិតជិះមានក្នុងតាក់ឡាញណាមួយហ៎អញ្ចឹងយើងមើលមកអស់មកឃើញដាក់ថាម៉េចហ៎អុកនេះអុកមួយហ្នឹងប្រេឬក៏ផុសក្នុងតាក់គេចុចមែនទេឥឡូវខ្ញុំចុចវាមកឲ្យគេមកលើវិញអូខេឥឡូវផុសតាមតលាក់អូខេ1 2ឃើញគេបិទ master នៅលើអត់លើតោះដាក់ហ្នឹងហ៎តោះអញ្ចឹងបានយើងត្រូវការស្វែងរកដូចគ្នានេះអញ្ចឹង mixer នេះវាអត់មានអាកន្លែងហ្នឹងទេតែមានកុងតាក់នៅលើនេះហ្មងប្រេផុសលើនេះហ្មងតោះឡើងហ្នឹងអត់ត្រូវមើលអញ្ចឹងបងប្រើ mixer MG បងទៅមើលនោះ mixer ខាងក្រោយ MG បងឯងមានអត់ចាំចុចតាមតែមើលមិនមើលឥឡូវទេចាំអល់ mixer នេះមានច្រើនមានច្រើនប្រភេទអញ្ចឹងមិនបារម្ភទេនេះអាហ្នឹងមួយយល់ហើយតែមួយទៀតអត់ដឹងទាំងអស់ហ្មងទៅក៏មកប្របាក៏មិនថ្ងៃក្រោយតែមិនសួរគ្រូអា mixer នេះប្រើឡើងណាមិនអាចមើលអស់ហ្មងទៅបាទតោះអឺយើងចុចកុងតាក់ហ្នឹងមែនទេបាទឡើងសារទៀតចុចកុងតាក់ហ្នឹងមកផងតោះតម្លាក់អត់លឺហើយបាទឡើងលឺឃើញហ៎បាទតែពេលអញ្ចឹងស្រាប់ខ្ញុំប្រាប់ថាអូខេខ្ញុំចង់បានសំឡេងលឺទៅខាងមុខខ្ញុំមករុញ master ហ្នឹងត្រូវអត់រុញមើលរុញទៅ monitor ខ្ញុំឡើងដែរបាទអីគេយើងរៀនមិនហើយអីគេមិនដោយសារតែយើងជាប់ជាមួយបាទយើងជាប់ជាមួយគ្នាជាប់គ្នាបាទជាប់ជាមួយគ្នាតែណាទៅជាមួយគ្នាតោះឡើងទាំងអត់តោះគ្រូតោះឥឡូវចុចកុងតាក់មកកុងតាក់ឥឡូវបិទ master មើលលឺអត់លឺលឺអាឡូលឺអត់លឺអញ្ចឹងសួរថាចាំប្រើអញ្ចឹងញ៉ៃញ៉ៃមែនទៅហ៎ធម្មតា monitor នៅលើឆាកគេដាច់ខាតគេត្រូវកំណត់តែម្ដងឲ្យហើយមានន័យថាសំឡេងណាប៉ណ្ណាសំឡេងណាប៉ណ្ណាសំឡេងណាប៉ណ្ណាចាំខ្វះខាតចាំយើងបន្ថែមតាមក្រោយអញ្ចឹងវាងាយមិនមានន័យថាអា master យើងទៅមុខហ្នឹងមិនក៏ដោយក៏គេអត់ខ្វល់ដែរ monitor មិនក៏ដោយក៏អាមុខអត់ខ្វល់ដែរអាពីរអ្នកហ្នឹងមកនិយាយទៅពីរអ្នកប្រឆាំងគ្នាមកពេលលេងអ្នកខាងហ្នឹងសុំបើកឲ្យលឺតិចទៅហ្រមអត់ការទេអញ្ចឹងយើងជួនកាលយើងអញ្ចឹងឯងបានចេះបានខ្ញុំចង់ប្រាប់ពួកយើងចេះព្រោះតែមានចម្រៀងសុំអីអ្នករងសុំឲ្យលឺសុំនេះចង់មក monitor អើយសាអ្នករងគាត់កំងសុំត្រូវរបស់គាត់ជួនកាលយើងបើកអា monitor ចាក់ហ្នឹងយើងយកទៅថាគេបើកតិចតែស្ទឹកមានរងតែមានកម្លាំងទេអ្នករងគាត់ feedback ខ្លាំងណាស់អ្នករងមុខឆាកបាទបាទចុះឥឡូវយល់អស់គ្នាអត់យល់គ្រូអញ្ចឹងមានអីចេះមានថានៅខាងមុខអ្នកដែលកាន់សោនៅខាងព្រះវិហារអីមកក្រុមជំនុំអីមើលឡាយស្ដាប់ហ្នឹងលោកគ្រូគង្វាគាត់ចែកចាយអីសោនឹងល្មមហីអ្នកដឹកនាំចម្រៀងអីយើងសាប់មុខវាល្អហើយតែចាក់តន់លឺឆាក៏អត់សូវលឺអញ្ចឹងថាបងខ្ញុំសុំចេះអញ្ចឹងយើងថែមឲ្យគាត់ដោយកុំឲ្យប៉ះពាល់អាខាងមុខតើយកឲ្យគេយកអីប្រេតន់ណាតន់អញ្ចឹងយើងថែមឲ្យគាត់លឺឆាចង់បានមិនលឺឆាអាមុខយើងថាអូខេប៉ណ្ណឹងបាលិនហើយព្រោះហើយអត់ត្រូវការថែមទៅទៀតទេប៉ុន្តែបើយើងអត់ដឹងអាហ្នឹងយើងអត់បានរៀនអត់ស្គាល់អីជាប្រេស្អីជាផុសយើងនឹងប៉ັດប្រកាសយើងនឹងតម្លើងឲ្យគាត់បងយើងត្រូវការឲ្យ backup លឺតិចតម្លើងពង
อามอนเตอร์ก็ล้างอามุกโก้ก็ล้างยูไลน์ต้องเอาต้องเอาคนนี้ยูตามมีสำนวนบนอันเดอร์บอร์ดเกี่ยวบนนักอีคิวไม่กระราฟิกอ๋อเฮ้ยบ่าต้องยำตามฟูยังเคลียร์ไปยังโอเคต่อโมนิเตอร์โมนิเตอร์ทอมตายังเพอร์กราฟิกเถอะคอมตาโมนิเตอร์บีมีนติดทอมตายังปลาลองไงยังมีนเจยังเรียบมีในทางโมนิเตอร์ตีมุ้ยโมนิเตอร์ตีปีนักลักกว่าเธอจังที่ชาจังก็ได้โมนิเตอร์กระดาษมุ้ยขึ้นเองมั้งมาก็ได้มุ้ยปีจุดเนี่ยตายตามดองอันนี้เตยชาจังยำเซจคูใจม้อสูงมาเนี่ยเตยชาตอนนี้จังอาชุงนี่ไอ้เก๋อับเมียนอาชุงนี่ออดอับเมียนจังก็ด่ากระดาษนี่เอาไอ้เนี่ยชิมีลคือมีมูลเตอร์ทิสอันนี้ออดตีหอชกออดเบสดรัมอันนี้ไอ้เก๋โซโล่จังนักล่าก็มีมูลเตอร์ก็ด่าในมวยได้อันนี้มวยได้ให้ดรัมត្រូវការមានអត់មានត្រូវការមានបាទអញ្ចឹងបើយើងនិយាយពី EQ មានន័យថានេះឯងអានេះជា EQ 1អានេះឯងអានេះជា EQ 1ដែរអានោះ1ទៀតបាទគំតែបើយើងទិញតែ2ជាន់មានន័យថាម្ខាងម្នាក់ខាងម្នាក់បានហើយដល់នេះបាទអញ្ចឹងអានេះឯងអានេះ1ដែរសួរថា6អញ្ចឹងខ្ញុំត្រូវការសារ៉េហ្មងមានគ្រប់គ្នាអញ្ចឹងមែនទេតែធម្មតាអាខាងមុខនេះខ្ញុំត្រូវការឲ្យវាឃ្លីហើយព្រោះ monitor មុខនេះគឺសម្ដែងឲ្យអ្នកច្រៀងមែនទេឲ្យ vocal អញ្ចឹង vocal ធម្មតាគាត់ត្រូវតែស្ដាប់ខ្លួនគាត់ឲ្យបានច្បាស់ជាងភ្លេងអញ្ចឹងសំឡេងដែលត្រូវការបញ្ជូនទៅឲ្យអា monitor ខាងមុខ1 2នេះមានន័យថាឲ្យភ្លេងទាបជាងច្រៀងក៏ប៉ុន្តែបើ monitor យើងច្រៀងនឹងតែងុលអត់ច្បាស់ធ្វើម៉េចយើង EQ យើងមានមិនអញ្ចឹងយើងមិនខាត់វាមិនអញ្ចឹងគឺមិនតែលាក់កឡូវាត្រូវទេបាទអញ្ចឹងយើងអាចខាត់វាបានប៉ុន្តែបើ digital យើងអាចអីគេយើងអាចខាត់ឡូបាន digital បាទស្រួលទេស្រួលប៉ុន្តែឥឡូវយើងមាន digital ណាយើង analog ហ្នឹងអញ្ចឹងធ្វើម៉េចដើម្បីឲ្យសោនមុខ clear បានខ្ញុំត្រូវការតម្លាក់អីគេកឡូខាងឡូអញ្ចឹងកឡូខាងឡូជាទូទៅយើងមិនយើងគិតពី20មកដល់ប៉ុន្មាន100បាទអញ្ចឹងយើងតម្លាក់ឲ្យគួរនឹងមកឡូអញ្ចឹងវា clear អត់សោននេះ clear អត់ចុះប៉ុន្តែយើងអត់តលាក់ចាដល់នេះអាធុងយើងមានលឺពេកលឺបាស់ខ្លាំងពេកយើងច្រៀងទៅអត់ច្បាស់កាណាឡូយើងខ្លាំងម៉ូនីទ័រអ្នកច្រៀងអត់ច្បាស់ទេអញ្ចឹងយើងតែការខាត់ឡូអញ្ចឹងបើយើងខាត់ឡូអញ្ចឹងចុះអាម៉ូនីទ័រមួយនេះខ្ញុំខាត់ឡូដែរអត់អត់ត្រូវការទេព្រោះគាត់ត្រូវការលឺរបស់គាត់គាត់ត្រូវការលឺស្គរចុះឲ្យមានកម្លាំងត្រូវទេអញ្ចឹងពេលខ្លះយើងត្រូវការកាត់ពេលខ្លះយើងត្រូវការកាត់ទេប៉ុន្តែបើ GQ របស់គេបោះត្រាំបាសកូបាសិនតែយើងឯគេយើងខាត់ឡូវាម៉ានខាត់ឡូវា100ហឺតពីតាជាប់មកលឺគេផាច់សួរថាមានកម្លាំងអត់អត់អញ្ចឹងយល់ហើយនឹងអត់មានន័យថាយើងអាច EQ បានយើងអាចខាត់ឡូបានតែមិនមែនបានន័យថាយើងខាត់ឡូគ្រប់ monitor ទាំងអស់ទេ monitor ណាគួរខាត់ឡូ monitor ណាមិនគួរខាត់ឡូអញ្ចឹងអា monitor បាសកូខាត់ឡូអត់ខាត់ឡូម៉ូទ័រជន់មកនេះតែផាច់អត់មានកម្លាំងទេឆាប់ពុកតោះនេះឡើយហ្នឹងបាទតោះនេះតន់អត់បាទយូរឡើយហ្នឹងអត់អានេះខ្ញុំនិយាយម៉ូទ័រធម្មតាទេបើអ្នកខ្លះទៀតគេដាក់ម៉ូទ័រចេះគេដាក់មកខាងនេះមាន1ខាងនេះមាន1អញ្ចឹងគាត់ចំហឲ្យគេចោលកដាលបានគាត់ធ្វើចេះបានលើកលែងតែឆាគាត់ត្រឹមឲ្យគេ5ម៉ែត្រចុះក្រោមអូខេប៉ុន្តែបើមកឆាក៏6ម៉ែត្រឡើងហើយក៏ដាក់អញ្ចេះវិញអ្នកជាងកណ្ដាលចប់អញ្ចឹងហើយបានពីគេមានឆាក6ម៉ែត្រឡើងគេច្រើនប្រើបានគ្រាប់1 2 3 4ចុះពេល4គេតែតមកចំនួនឡើងហ្នឹងហើយតែឡាក៏តចេះ1 2 1 2 3 4ក៏តអញ្ចឹងហ្មងតែខ្លះទៀតក៏អត់អញ្ចឹងហ៎ក៏តនេះមក1អានេះ1ត្រូវទេបាទតែពេលអញ្ចឹងយើងធ្វើ EQ អត់កើតទេអញ្ចឹងយើងតមកមើលអស់គ្នាយើងចេញវា M ហើយយើងមានខ្សែ2មែនណាឆ្វេងស្ដាំអញ្ចឹងអាមួយនេះរត់មកឲ្យគេមកនេះហើយអានេះត្រូវការរត់មកអានេះអាមួយនេះរត់មកអានេះអានេះរត់មកអានេះហើយតែមិនតែធ្វើអញ្ចឹងយើងប្រើ EQ អានេះ1អានេះ1
ចឹងយើង EQ ដាច់ពីគ្នាប៉ុន្តែបើករណីដែលយើងតមកអានេះមួយអានេះមួយពេលយើង EQ អានេះវាទៅបាទទៅហើយតន់អត់បាទអញ្ចឹងមកកន្លែងនេះយើងតែចាប់អារម្មណ៍ដែរមិនមែនឃើញគេដាក់ចឹងដាក់ចេះដាក់ទេយល់ហើយហ្នឹងឯងយល់យើងមានហេតុផលរបស់យើងមិនមែនយើងតាមទៅឃើញទេបាទចឹងលោកគ្រូអាដោយលោកគ្រូសរសេរមិញហ្នឹងអា monitor នៅមុខ2កន្លែងលេងហ្គីតាហ្នឹង2ហើយស្គរ1បាទអញ្ចឹងយើងត្រូវការ EQ ប្រហែលអូខេអញ្ចឹង1 2 3 4 5 and score អញ្ចឹងជា EQ 1 2 3 4 5អញ្ចឹងអានេះមានន័យថា1 2នេះ EQ នេះមាន1មែនណាជា EQ យើងមាន1គឺមាន L អញ្ចឹងមួយនេះមកនេះមកអានេះមកនេះមកតោះណាអូដល់ពេលនេះអញ្ចឹងដែរយើងមានអីគេមាន L អញ្ចឹងមួយនេះមកនេះអានេះមកនេះតែពេលអាមួយនេះមកស្លឹកដាច់ឯងបាច់ស្លឹកផ្សេងទៀតសាហាវបាទហាត់ផលនឹងហើយបានយើងឃើញហាត់ផលយើងបានយើងឃើញឯគេក្នុងរះរបស់គេគេមានចឹងតែជុំជុំបាទយើងឆ្ងល់គេប្រហែលច្រើនម៉េះបាទយកអានឹងមកលក់ទី Digital 1គ្រប់ទាំងអស់សល់លុយទៀតគូសំណួរសុំមួយពេលដែលយើងដាក់ជាមួយនឹង employee គ្រូតមិញតពីមួយចាងចង់តដាច់ដាច់មួយមួយបានទេគ្រូបាទបានគាត់ទៅវិញចុះក៏វាចង់អាំពីវាច្រើនតែចង់និយាយថាសម្លេងនៃការសម្លេងវាអត់អត់អីទេអត់ទេបាទគេតោះសម្លូទៀតយកលោកគ្រូពេញមិញគឺថាតកំណិចចុះគ្នាអញ្ចឹងតែពេលយើង EQ អាទី1កណ្ណមួយគេចុះគ្នាដែរចុះអំរី1ដល់អំរី1មិន EQ ខ្ញុំយល់ហើយអូខេតោះឥឡូវខ្ញុំនិយាយថាទៀតណាបាទ monitor 1 monitor 2គេឥឡូវខ្ញុំសេលស្អាតបន្តិចឲ្យសំរុំបន្តិចអានេះទី3អានេះទី4អានេះតារាមអញ្ចឹងណាបាទអានេះទី5ឥឡូវនេះវាអាំភ្លីទៅហ៎1 2 3ឥឡូវហ្នឹងនិយាយពីអីគេ GEQ បាទចាំចោះអញ្ចឹងអានេះ GEQ អីគេ1 GEQ 2អញ្ចឹងវាមានឆ្វេងស្ដាំទៅហ៎នេះដូចមកខ្ញុំពុកមើលនេះឆ្វេងស្ដាំបាទជា EQ អញ្ចឹងសំនួរបងមានន័យថាអានេះ ampli យើងយើងមាន L R បាទ L R ដូចគ្នាអញ្ចឹង ampli មួយនេះអានេះ L អានេះ R ampli មួយនេះយើងប្រើមួយមុខគំតែរសារតែ ampli មួយយើងប្រើបានប្រហែល1អូមពី4អូមតែ16 1អូមពពួកខ្លះហីគេខ្លះអេប៉ុន្តែបើពួកខ្លះ D ឥឡូវគេមានដល់2 2អូមបាទអញ្ចឹងឥឡូវខ្ញុំបាញ់យាយអាខ្លះ D ទេខ្ញុំមានខ្លះ A អញ្ចឹងបូនអ៊ំតែ6 10អូមមានន័យថាមួយខាងនេះខ្ញុំអាចប្រើបានភុង2នេះបានអត់បានណាបានព្រោះនេះវាបាន4 4អូមអូមបាទបាន4អូមអញ្ចឹងមួយខាងនេះខ្ញុំរត់មកនេះមួយទៅអានេះវាតមួយគ្នាទៅហើយ GEQ ខ្ញុំទៅវាមួយពេលយើងត្រែទៅអាពីនោះដូចគ្នាតោះនេះបងបាទអញ្ចឹងនៅសំមកជាហៀងទៀតជាមកជាទៀតខ្ញុំអាចចូលមកនេះបានទេបានប៉ុន្តែខ្ញុំអត់អាចតនេះមកនេះបានទេមូលហេតុហេតុអីបានតែយើងតបានអត់បានប៉ុន្តែហេតុអីយកចង់តអញ្ចឹងដោយសារយើងចង់ឲ្យ GEQ ដាច់ចេញពីទីគ្នាបានអញ្ចឹងអានេះត្រូវមកនេះមួយទៀតក៏តែបងថាអត់ខ្ញុំមកត្រូវការចំណាយច្រើនចង់តពីមកទៀតមកពេលបង GEQ នេះទៅដែរក៏តែយើងនិយាយប្រាប់នឹងចង់ការខាងដៃសូឡូគាត់ចង់បានឮខ្លាំងឮចម្រៀងលឿនខ្លាំងទេតែអូកថាខ្ញុំចង់បានអញ្ចឹងវាបទីបទុងអត់ទីវាសរេរដាច់អត់អត់ទេអញ្ចឹងឯងបានខ្ញុំទាមទារឲ្យយើងមាន GEQ ដាច់ពីគ្នាបើយើងមានលទ្ធភាពតែបើថាអត់មានលទ្ធភាពទេមិនតែមកទៅទៅសួរមួយចំណុចពេលខ្លះយើងតតពី monitor មួយទៅ monitor មួយមិនមកជាហៀងទេអត់សូវលឺអានោះមើលតប monitor មួយទៅ monitor មួយទៀតមកជាហៀងទេអត់សូវលឺតែយើងតពីអាធំបាំងមួយហ្នឹងមកមួយនេះមែនទេបាទហើយតែអានេះលឺខ្លះនេះអត់លឺមែនទេហ្នឹងហើយនឹងមកពីអីគេអត់ឯងប្រមតោះខ្សែអានឹងដាក់ខាងនេះសិនមកវាលឺមិនខ្មិចបាទវាលឺខ្លាំងដូចគ្នាពេលដោះមួយហៀងនេះលឺខ្លាំងតែពេលដាក់ចូលទាំងពីរមួយហៀងអត់សូវលឺមួយហៀងលឺអត់ទេអត់មានអត់មានទេមើលឡើងវិញបាទតោះសំដូរទៀតចូលប្រុងណាសួរអស់កុំអៀនណាសំខាន់យើងត្រូវការ
บ่ได้มีจบอะไรอยู่เลยบ่อยู่ล่ะน้องลายอาจจะเอ๊ะอดคุมคุมจังอดยูสู่ถ้าเกิดเฮ็ดนั้นว่าซั่นที่ยังอีคิวได้ที่គ្នានี้รู้สึกว่าแต่ยังโดยถ้าโมนิเตอร์เซนนี้มันยังได้ประทานโดยการเมื่อลายบ่อาจสู่บ้านฉียงฉียงคือยังยังมาแต่1 1ตองแม่บ่าอีคิว1ទៅบ่านั้นบ่าโอเคต่อความมีดยังចូលมาមើលលើกราฟิกโอเคจังคิดทําธรรมดาปู่โวคอยังត្រូវការឲ្យវា EQ តែ1រួមហ្មងបាទ vocal មានន័យថាបងឯងប្រើ2អញ្ចឹងតចឹងគ្នាមកយើង EQ តែ1អានេះមកដូចគ្នាលឺដូចគ្នាប៉ុន្តែបងឯងអាសាដាក់នេះមួយដាក់នេះមួយទៅ EQ នេះហើយ EQ នេះទៀតទៅអញ្ចឹងស៊ីពេលអត់ស៊ីពេលស៊ីពេលបើយើងដាក់ vocal ហ្នឹងបាទប៉ុន្តែចាំយល់ជីតាមធម្មតាដែរគេប្រើមិនគេប្រើចឹងឯង EQ តែ1មកនេះមកដែរបើយើងតចឹងពីគ្នាមកប៉ុន្តែបើយើងប្រើ4យើងត្រូវផ្សេងគ្នាដោយសារថាខាងនេះយើងខាងនេះយើងត្រូវឲ្យគេសម្លេងគីតាឮមកដែរខាងនេះអត់លេងបាសលឿនដែរអញ្ចឹងជះកាត់ឈោនឹងអូទៅបើយើងមាននេះក៏ដោយតែយើងឲ្យមានមិត្តតិចមកដើម្បីឲ្យគាត់លេងទៅគាត់មានអារម្មណ៍ថាលឿនហ្នឹងឮពេញហ្មងតោះឡើងហ្នឹងណាបាទអូខេតោះអោះចូលមកនេះម្ដងឥឡូវចាប់ដើមបិទ master បើក monitor បិទឲ្យតោះបិទយូរហើយឥឡូវខ្ញុំនិយាយ monitor មែនទេ monitor អូតោះអត់កង់អត់អីទេដោយសារហេតុអីបានសម្លេងវាល្អយើងអត់ដឹងថាសម្លេងល្អមិនល្អទេមែនទេព្រោះថាទី1ខ្ញុំនិយាយនៅខាងក្រោយធំទៅអត់ព្រោះ monitor យើងពាក្យថា monitor មួយមិនមែនយើងចូលខាងក្រោយធំទេមុខធំយើងក្រោយធំមានន័យថាធំនឹងគឺជា fox យើងក្រោយចូលខាងមុខមានន័យធំជា monitor បានអញ្ចឹងឥឡូវយើងមានអារម្មណ៍ថា sound នឹងឮល្អគ្រូតែធ្វើឲ្យទៀតអត់ទេដោយសារតែយើងចូលនៅខាងក្រោយអញ្ចឹង monitor មិនមែនយើងបើកតិចទេពីដំបូងខ្ញុំនិយាយដល់ដែរ monitor ដំបូងបើកលឿនតិចមកហើយយើងស្វែងរកសម្លេងរំខានមួយណាអញ្ចឹងអានេះនេះបងខ្ញុំតម្លាក់អស់ Halo គេតាំងហប់ហ៎បាទបាទហើយជាយាមខ្ញុំហាមឲ្យហាមទៀតជាយាមអីគេ EQ ជាយាមកុំអីគេស្នែងកបីបាទស្នែងកបីគឺរបានកុំស្នែងគោបានកុំអីបានហ៎អីនេះជាយាមនេះហើយខ្ញុំប្រាប់អញ្ចឹងយើងច្រើនតែចេះបាទចូលអញ្ចឹងហើយយើងតម្លាក់មីតមែនណាលុយនេះយើងហាយបាទអេមអេមកុំស្អាតបាទយើងឃើញធ្វើអញ្ចឹងទៅអត់អញ្ចឹងសំឡេងវាឮមិនឃើញសំឡេងប្រែប្រួលទេប្រែប្រួលសំឡេងវាឮតែលោលោហើយហាយហើយនឹងហាយច្រើនមីតយើងអស់បាត់ហើយអាហ្នឹងស្នែងក្បីត្រង់នេះហ្នឹងអត់បាទអញ្ចឹងពាក្យថា GEQ មួយម៉ាត់គេមិនឲ្យយើងមកធ្វើស្នែងក្បីទេគេប្រើពាក្យថាអីគេគេប្រើពាក្យថា flat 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 ចឹងអី flat មាន e ទៀតអត់ទេអត់ទេគ្រូអត់ទេបាទអង់គ្លេសយើងទៅល្អតា flat បាទ flat ហ្នឹងមានន័យថាម៉េច flat ហ្នឹងបើយើងនិយាយធម្មតាមានន័យថាអីគេរៀបរៀបស្មើមែនណាបាទរៀបស្មើផ្ទះល្វែងផ្សេងចឹងដែរមែនណាបាទអញ្ចឹងរៀបស្មើអញ្ចឹងយើងប្រើភាសាទេភាសាសោតបងអញ្ចឹងខ្ញុំនិយាយហប់បាត់តែទីហ្នឹងហើយ normal ចា៎អញ្ចឹង normal វាមានន័យថាចកវាអញ្ចឹងហ៎ចកវាអញ្ចឹងមែនទេសិនមកបាទសិនអូខេអញ្ចឹងឥឡូវសាប់ដើមថាឥឡូវវានេះគេដាក់ចេញមកដាក់ចឹងសិនបើសិនជាសំឡេងមានបញ្ហាបានគេចាប់ដើមអីគេ EQ គេចាប់ដើម EQ ឬ GEQ ប៉ុន្តែបើអត់មានបញ្ហាទេគេអត់ធ្វើទេក៏ប៉ុន្តែ 100% ត្រូវតែមានបញ្ហាវាមិនហើយអត់ទោះបីយើងដាក់មកបរូនអញ្ចឹងមែនក៏ដោយតែនៅមានសម្លេងមួយខ្លះរំខានហើយសម្លេងរំខានមិនដឹកឃើញទេមិនដឹកឃើញគេសេរីអញ្ចឹងថតមកគេមកខ្ញុំកូពីតាមមែនទេយើងត្រូវការដឹងសម្លេងយ៉ាងម៉េចអញ្ចឹងបែរធុំចេញតិចមកហើយខ្ញុំត្រូវគនត្រូលដែរបែរធុំមកបែរធុំមកមកmonitor monitor មើលបែរសំមុខនេះ check 1 2 2 2 test test testអូខេតោះប៉ណ្ណឹងបានហើយមិនចាំច្រើនពេកទេអូខេឥឡូវខ្ញុំចាប់បាននិយាយ monitor អឺតិចក្រោយយើងឡើងទៅ studio លើយើងរៀន monitor មែនតើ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 ហ្មងទៅបាទអញ្ចឹងយើងចាប់បានយូរការច្រើនឥឡូវយើងរៀនខ្លះៗសិនអូខេតោះ1 2អញ្ចឹងអត់ដឹងសម្លេងមិនខ្មិចទេឥឡូវយើងទៅឡើងបន្តិចយើងតម្លើងសម្លេងរបស់យើងបន្តិចតើតើមានអីកើតឡើងបាទណា channel អុក1ជប់នេះហើយ15អុក1នេះមកខ្ញុំតឡើងតិច Hello check hey កតមកមានសម្លេងមកតោះណា
អញ្ចឹងយើងពេលដឹងដឹងថាសំឡេងឥឡូវនេះយើងឮក៏អត់ច្បាស់ដែរសំឡេងនេះយកចង្កាអត់ខើតទេទី1ឮអីគេឮ low ខ្លាំង low ពេលយើងច្រៀងមកងល់ងល់អត់ច្បាស់ទេទី2ឮសំឡេង mid ពេលតឡើងខ្លាំងឮអីគេកង់ហើយបាទអញ្ចឹងយើងធ្វើអីគេដបងផុតយើងតែការតលះអីគេ low អញ្ចឹង low យើងមួយណាដើម្បីយើងអាចយើងចង់ដឹងថាម៉េចមិនបើយើងប្រហែលពេកយើងតលះតលះនេះសិនក៏បានដែរយើងខាត់ low តែប៉ុណ្្នឹងសិនមក testing ឃើញមានអារម្មណ៍ទូសាឡាជាងហ៎បាទឬមួយក៏យើងអត់ចង់ចឹងទេយើងចង់តែអីគេយើងចង់តែតលះតែ low ចំណុចណាដែលវាងូក៏បានដែរអញ្ចឹងយើងក៏តាមមើល hello check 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 ហ៎ពីលើងូមកមែនទេចឹងយើងអាចប៊ូសែនណាដែលយើងថាប៊ូ263 hello ហោះហោះអូ80ហេប្រយហេហេហេហើយទៅ PM ហេឃើញមក125បាទអញ្ចឹងយើងចាប់តាមអីគេខាត់ចាប់តាមខាត់វាពេលដែលខាត់ចាំអាជុំវិញនេះអាសងខាវិញនេះត្រូវតែខំតិចដែរមកដើម្បីឲ្យ sound វា fade fade ហ្នឹងមានន័យថាឲ្យវារត់មកវា smooth កុំដល់ដល់ហ្នឹងហើយធ្លាក់បាទអញ្ចឹងយើងតម្លាក់តិចទៅយើង fade តិចមកបាទគេតោះឥឡូវអាសម្លេងងូឃើញបាត់ទេបាទបាទឃើញវា clear អត់ខ្ញុំតាមកណ្ដីយើងអត់ដឹងនេះអាក្លោវិញនេះយើងមកងូចឹងយើងតម្លាក់មកពេលចឹងហើយយើងសល់អីគេសមមីតចង់ដឹងអាសមមីតអត់យើងបើកមកហេឆេតឆេតឆេតហោះហោះចាំមើលអាឡូអាឡូមកអត់អាឡូឃើញអត់បាទចឹងតែអញ្ចឹងវាចាប់ដើមចេញមកពេលដែលយើងពេលយើងកាត់កង់ពេលលើម៉ូនីទ័រដាច់ខាតនិយាយតម្លែងធម្មតាហើយត្រូវតែអីគេខ្ទប់ដើម្បីអ្នកជំនាញខ្លះគាត់មកលេងសកាំងក្បាលចឹងមកតម្លាក់មីក្រូជិត1ម៉ែត្រផ្សេងយកតែចោះទៅវិញខឹងគេថាមិនជាជ្រែកឥឡូវឈឺពូនកមកអត់លឺវិញគាត់ដាក់មីក្រូហ្វូនទៅស្ដោក្បាលទៀតអញ្ចឹងយើងការពារឲ្យហ្នឹងអញ្ចឹងឥឡូវយើងនិយាយពីមីតអញ្ចឹងចាប់តាមមីតជាធម្មតាគីឡូដែលយើងទូទៅត្រូវចាប់អារម្មណ៍លើវាគឺគីឡូទីប៉ុន្មានទី315 400 500800ហ្នឹងម៉ាគីឡូបាទបាទឥឡូវខ្ញុំចាប់ដើមខ្ញុំដាក់400ឡើង1 2ហេមក500 check check ហេបាទអាហ្នឹងអាកងមិញនេះអាក្តោក្បាលមិញហ្នឹងបាទអាក្តោក្បាលមិញនេះសំឡេងតូចជាងអញ្ចឹងមិនមែននឹង500ទេនៅណានៅអា1000អាម៉ាគីឡូបាទ check check នេះ Hello អាមិញនេះហេបាទអានេះ800 check check ហេអញ្ចឹងយើងដឹងពេលដែលចាប់ដើមកង់សំឡេងក្នុងមីតយើងដឹងអាគីឡូទីប៉ុន្មានទីប៉ុន្មានទោះបីมันបានត្រូវ 100% ក៏យើងបានត្រូវទាំងស្រុងដែរគូគូនិយាយដូចមានភាសាគ្រប់គ្នាអញ្ចឹងបានខ្ញុំឲ្យយើងរៀនស្ដាប់អានឹងឲ្យច្រើនកុំឲ្យយើងព្រាវប៉ុន្តែអត់អីទេយូរទៅយើងចាំហើយអញ្ចឹងអាគីឡូយ៉ាងម៉េចនេះអាគីឡូដែលយើងបោកអាឡូនេះគេអាឡូអាឡូអាឡូឆេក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 គេអញ្ចឹងវាមានអាគីឡូហ្នឹងអញ្ចឹងខ្ញុំចាប់ដើមទម្លាក់អាក្លោងើមិញអាហ្នឹងមែនទេទម្លាក់ 100% ហ្នឹងបើយើងទម្លាក់អស់ទេវាកប់វាហោះទៅអត់ឲ្យទម្លាក់អស់ទេយើងទម្លាក់មកលម្អមសិនបើវានៅទៀតចាំយើងចាប់តាមមិនទៀតបាទឥឡូវខ្ញុំទម្លាក់វាអូខេតោះ1 2 1 2 okay អញ្ចឹងពេលគេមកកាន់ក្បាលមីក្រូជ្រៀងអីចឹងទៅយើងខាត់អាហ្នឹងបាត់ហើយប៉ុន្តែកុំព្យាយាមខាត់អស់ព្រោះអ្នកដែលជ្រៀងអស់មិនមែនអង្គុយមកកាន់ក្បាលមីក្រូចឹងទាំងអស់ណាអញ្ចឹងក៏អត់មានកម្លាំងទេគេឥឡូវចាប់តាមតម្លាក់អើបើឡើង400 500មកឆេកឆេកឆេកគេអានេះអា500អាហ្នឹងក៏កង់ច្រើនដែរលាន់តិចមកហើយណាទៀត315មើលឆេកឆេកនេះឡើងនេះហ្នឹងហេហេប៉ណ្ណឹងមក testing hey 1 2 clear ឥឡូវនៅសល់ហើយឥឡូវយើងមិនបាច់និយាយស្នាខ្ញុំដាក់មកកង់បោះណាមានឡូលេខមានតែមានអីគេញ៉ៃញ៉ៃហាយមែនណាចឹងហាយមិញមកញ៉ាច់មិញអីគេចឹងឲ្យយើងថើបនេះយើងដឹងបាទដឹងគីឡូទីប៉ុន្មានបាទគីឡូទី10អូខេឥឡូវយើងថតវីដេអូហើយដៃទេអញ្ចឹងគីឡូដែលពាកច្រើនដែលវាលឺញ៉ែកញ៉ែកហ្នឹងគីឡូទីប៉ុន្មានគឺចាប់បានពីគីឡូទីប៉ុន្មានទី4ទី5ហើយនឹងទី3ទី8សំខាន់ប៉ុន្តែបើគីឡូខ្លះវាកង់ហាយដែរប៉ុន្តែហាយមានទម្ងន់គឺនៅគីឡូទី2 1.6 ហើយនឹង 2.5ឥឡូវអញ្ញែកមិញតោះអញ្ញែកមិញញ៉ែកមិញទីប៉ុន្មាន8ខ្ញុំគេថា8អូខេ8មែនទេបាទបាទចង់ដឹងប៊ូសមក
check check now man ตะเลาะปัดโอเค1ទៅទៀតអាណាទៀតអនបាច់បាច់លេខនៅមាននៅ10 10 10ឥឡូវអញឯងមិញមែនទេបាទអញ្ចឹងខ្ញុំប្រាប់ហើយហីកាលណាយើងខាត់វាហើយវានៅមានតិចតិចទៀតដល់សាយគេដោយសារតែទៀតយើងអត់បានទេគេហ្វេតវាតិចមកហ្វេតបាទហ្វេតតិចមកអូខេតោះអស់លេងអួយអត់តែការច្រើនទេត្រូនបាទអត់តែការតម្លាក់ច្រើនទេត្រូវឯងកាលណាយើងតម្លាក់ច្រើនធ្វើឲ្យសោនយើងអស់កម្លាំងធ្វើឲ្យសោនយើងលេងចាញ់មកអត់ធ្លាទេអត់ច្បាស់ទេអញ្ចឹងគីឡូដែលយើងខាត់អាហ្នឹងហើយយើងធ្វើហើយតើអត់ទាន់ឃ្លៀទេមានរត់ឃ្លៀមែនទេដឹងអត់ឃ្លៀមែនទេនៅឯគេមួយទៀតយើងស្ដាប់ក្នុងឯងដឹងថាសោនឥឡូវយើងលេងកង់លេងឯងយើងមានរំថាឃ្លៀមិនតែសម្រាប់ខ្ញុំគាត់ថាសោនតាន់យុតិការបានបើហាយតិចព្រោះសំឡេងនេះដាក់អេកូរវាក់យកមកវល់ហ្មងអញ្ចឹងយើងតែធ្វើឲ្យគេអត់តាក់ទងមួយហាយទេតាក់ទងជាមួយឡូឡូមីតអូហាយមីតហាយឡូឡូមីតអញ្ចឹងឡូមីតកន្លែងណាទាញវឹកអាមួយណាតេះមួយសិនហោះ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 មកបើឆេកឆេកនេះអាមួយហុកមើលឆេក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 មកវិញមកអញ្ចឹងចាប់តាមពីគេតលាក់អានឹងមួយអីកែតាក់មួយប៉ងគេតោះ testing check 1 2អស់នៅពេលដាក់រវាក់ដាក់អីកោមកសោមយើង clear តោះណែហើយក៏គ្មានណាយកម៉ៃមកញុកធុងដល់មកដល់ធុងចឹងដែរប៉ុន្តែនេះយើងអនុវត្តយើងធ្វើចឹងមកទៅឲ្យវាដឹងតោះតែនឹងអត់គេត្រឡប់មកវិញដដែលដដែលដាច់ខាតកុំអីគេបាទស្នែងកបីបាទអត់មានមកដល់លេខដាក់ពឹបស្នែងកបីខ្ញុំបើហាញ YouTube ដែរគំតែអត់ក្នុង YouTube វាបានក្បោះក្បាយទេព្រោះវាយើងនិយាយច្រើនទៅវាយូគេអត់មើលយើងទេបាទអញ្ចឹងឥឡូវខ្ញុំឆ្លៀតនេះខ្ញុំប្រាប់ទៅការសារ៉េ EQ បាទថតឲ្យច្បាស់តិចទៅការសារ៉េលើ graphic គឺបែបហ្នឹងទាំង master ទាំង monitor បាទយើងអត់ដឹងសោកន្លែងណា clear មិន clear ទេយើងប៊ូវិសាមើលសិនទៅប៊ូមើលសិនបាទប៊ូទៅវាចំតម្លាក់មកអាហ្នឹងត្រូវហើយឥឡូវសោនេះ clear ដាក់រវាក់ចូលមកសោនយើងអត់វល់ទេប៉ុន្តែបាទយើងអត់ដឹងអាគីឡូដែលធ្វើឲ្យរំខាននឹងទេដាក់រវាក់ចូលមកសោនយើងវល់ហើយហ្នឹងហើយបាទខ្ញុំបើក YouTube ឲ្យយើងមើលបាទចម្រៀងបងប្អូនយើងច្រើនតែភឿនច្រៀងខំអីខ្អីយើងដឹងដោយសារយើងបានរៀនហើយយើងមិនអាចចាំគិតច្រើនទេគ្រាន់យើងស្ដាប់ដឹងថាអ្នកហ្នឹងកំពុងតែប្រើរវាក់ប្រភេទណាយើងដឹងទៀត Digital ខ្លាំងណាស់គាត់ស្ដាប់តែគេប្រើច្រៀងហ្នឹងយើងថាប្រើរវាក់អី Delay យើងដឹងទៀតដោយសារយើងបានរៀនយើងដឹងថាមានប្រមាណដឹង Delay វាប្រមាណហើយបានដឹងទាំងអស់ប៉ុន្តែយើងអត់ដឹងទេឃើញគេបើកមកព្រោះសម្រាប់សំណួរអាចឆ្លើយតោះណាពេលចុងម៉ោងអូខេតោះឥឡូវនេះមានសំណួរអត់និយាយខ្លាំងមានលោកគេថាសុថាគ្រូនៅក្នុង Mixer Digital Graphic មួយស្លឹកអាចប្រើពី Channel បានអត់ផ្សេងគ្នាអូខេអូអ្នកសំណួរបងផានដុនបាទអូខេផានដុនgraphic នៅក្នុង Digital ផានដុនខ្ញុំហៅប្អូនទៅបាទអរគុណគ្រូស្គាល់ហើយនៅក្នុង EQ Digital ពេលយើងតម្លាក់ graphic ទៅឲ្យ graphic វាមានច្រើនទី1គេហៅថា True E GEQ អាមួយទៀតគេហៅថា Stereo GEQ បាទអាមួយទៀតគេហៅថា Joule Joule ស្អីមក Joule D U A L G E GEQ បាទផាន់ដនសួរខ្ញុំហ្នឹងប្រហែលជាតកតននឹង Digital Behringer បាទអញ្ចឹងពេលប្អូនចង់បានឲ្យ graphic ហ្នឹងប្រើជាបាន2 channel ទេអញ្ចឹងប្អូនត្រូវយកអីគេប្អូនត្រូវការយក stereo e eq ប៉ុន្តែបើយើងយកពាក្យថាញ៉ាយល់ជា eq គឺយើងប្រើបានតែមួយទេដែលយើងពុំនិយាយមិញព្រោះ monitor យើងប្រើបានតែមួយទេនេះប្រើនេះមែនទេប៉ុន្តែដើម្បីកុំឲ្យខាតយើងត្រូវការអីគេយើងត្រូវការប្រើជាមួយ stereo e GEQ ប៉ុន្តែហេតុអីយើងប្រើ stereo GEQ យើងមិនមិនបង្កើតមួយមួយហ្មងទៅដោយសារតែក្នុង digital យើងបោះឲ្យតាមចិត្ត monitor ទី1បោះឲ្យមួយ monitor ទី2បោះឲ្យមួយទៀតក៏តែយើងថាអស់រុំដោតអញ្ចឹងផាន់ដនឲ្យប្រើអីគេ stereo GEQ បាទមានផាន់ដនឆែកមើលទៅបាទធម្មតាវាមាន GEQ វាមាន
visual GQ មាន stereo GQ បាទមានទាំងអស់អូខេតោះសំណួរអីទៀតគ្នាយើងបាទមកគួយខាងណាចុចវាតាពីអានេះគ្នាអានេះអត់ចាំបាច់ទេព្រោះអាខ្លះវាមានហ្នឹងឯងអានេះអត់អីទេអានេះអានេះគ្រាន់ណានេះទេអានេះគ្រាន់ថាបើសិនជានេះសំណួរល្អ GQ ខ្លះវាមានកងតាក់មួយគេបើពាក្យអីគេបាយ bypass ទេអញ្ចឹងពេលខ្ញុំចុច bypass មានន័យថាខ្ញុំអត់ឆ្លងកាត់អានេះទេបងប្អូនយើងច្រើនណាស់ក៏ដាក់អានឹងច្រើនមែនតើតែពេលខ្ញុំមើលចុច bypass ទាំងអស់អត់មានឆ្លងកាត់អានេះផងហ្នឹងក៏តែភ្លឺលូបអេមតែមានឆ្លងកាត់ទេឥឡូវសោមនេះផ្សេងបាទបាទឥឡូវចង់ដឹងមិនមិនតលាក់មកណាឥឡូវតលាក់នេះមួយចុះឆែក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 អត់មានទេគេអត់ដើរទេមានន័យថាយើង direct ពី mixer មកអត់ឆ្លងកាត់អីគេ GE GQ អញ្ចឹងមុននឹងយើងប្រើយើងត្រូវមើលសិនតើតើខ្ញុំបើក GQ នៅខ្ញុំបើកមែនខ្ញុំបើក power ឲ្យមិនតែឆ្លងកាត់នៅចុះកាអត់តឆ្លងកាត់ផងចុច bypass ចុច bypass បាទចុះពួកនេះព្រោះពួកអាម៉ាក់អត់3 4នេះបាទអានេះស្មានខ្ញុំចង់និយាយនេះសិនព្រោះខ្លះវាអត់មានទេអានេះដាក់មកអំពូលទុកទេជិះបើវាមានវិញមិនបើមានតែខ្ញុំអញ្ចឹងអរគុណណាស់ទេចាំពិតអញ្ចឹងមកខ្ញុំចង់ពួកយើងចេះឲ្យច្បាស់ឃើញអីមួយយើងដឹងថាហ្នឹងមានន័យមិនគេប្រើមិនកុំបន្លំតែគាត់ថាជី graphic ដែលល្អមិនចាំយកពួកអញ្ចឹងទេនាំញ៉ែអញ្ញាយទេយើងយកតែអាចកសរេហ្មងទៅមិនចាំញ៉ែអញ្ញាយខាត់លួយញ៉ែអញ្ញាយច្រើនទេអញ្ចឹងខ្ញុំបោះចេញវិញខ្ញុំបោះហ្នឹងមានន័យថាកំពុងតែឆ្លងកាត់អីគេចង់ការឃើញតម្លៃឃើញតម្លៃខុសគ្នាចង់ដឹងខំខំកន្លងនេះមកនេះហ្ឡូ check check testing testing test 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 ដាក់នេះមក testing អត់មានសោះឃើញទេអញ្ចឹងមានន័យថាចង្កឹះយើងទាំងអស់អត់ដាល់អូខេគ្នាយើងខ្លះមិនត្រឹមឆ្ងល់ទេឆ្ងល់ភ្លើងទៀតភ្លើងស្អាតបាទភ្លើងនេះបើសិនជាយើងអត់ដឹងយើងនឹងគិតថាលំអស្អាតតាមពិតអត់ទេភ្លើងនេះវានឹងឲ្យសញ្ញាយើងពេលដែរកឡោណាដែលលើខ្ពស់ជាងគេវាច្បាស់ជាងគេកងកន្លែងណាវាច្បាស់ជាងគេក៏យើងដឹងដែរប៉ុន្តែខ្ញុំអត់ចង់ឲ្យពួកយើងទៅបដោតលើអាភ្លើងនឹងទេចង់ឲ្យយើងប្រើតិចយើងបាទប្រើនឹងខ្លួនឯងតោះអត់អញ្ចឹងឧទាហរណ៍ហ្អាឡូឆេកអាណាភ្លឺជាងគេអានេះភ្លឺហ៎ភ្លឺនេះចាំមើលខ្ញុំតឡាងហ្នឹងអានឹងស្អីគេ2គីឡូ2គីឡូឆេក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 គេប៉ុន្តែវាអត់រំខានយើងមិនចេះខ្វល់ទៅអីអញ្ចឹងអានេះកុំជឿវាបងបងបងក៏ជឿវាពេកទេជឿខ្លួនឯងតោះណាបាទអញ្ចឹងកុំខ្វល់ពីហ្នឹងបាទឥឡូវតោះខ្ញុំបាទនេះខ្ញុំតបចេញជន check check អាទីម៉ាត់មិនទី2មែនទេអូខេខ្ញុំ bypass មួយក៏ល្អដែរដើម្បីឲ្យដឹងថាគីឡូទីប្រមាណលោតភ្លើងនឹងទីប្រមាណចង់ដឹងណាយើង bypass មួយ bypass ខ្ញុំនិយាយលោតឲ្យយើងដឹងអត់ប៉ះពាល់សោនយើងទេវាប្រដេចមកមែនទេតែពេលខ្ញុំដកចេញវិញបង check 1 2អាគីឡូនេះដែរខ្ញុំតឡើង check 1 2អូខេ check check ឃើញវាភ្លឺជាងគេមានអាគីឡូហ្នឹងកំពុងតែខ្ពស់គេមានបញ្ហាប៉ុន្តែដោយសារតែវាអត់មានបញ្ហាឲ្យរំខានសម្លេងយើងតម្លាក់អត់អត់តែចង់តម្លាក់លាក់ទៅខ្ញុំតែតម្លាក់ច្រើនពេក sound អត់ល្អទេវាហប់ហើយ testing check 1 2 king soundclear បាទ5%ប៉ុន្តែខ្ញុំអត់លើកទៅចិត្តឲ្យយើងប្រើលឿនហ្នឹងឯងអាខ្លះមានហ្នឹងមកពីណាប៉ុន្តែមានលឿនចកេះបាទភ្លឺភ្លឺមានតាមនេះលឿនចកេះភ្លឺភ្លឺមែនទេចៃតនអីមានណាអាចកេះហ្នឹងដូចនេះអញ្ចឹងនេះភ្លឺហ្នឹងណាខូចអញ្ចឹងហើយបាទខ្ញុំកម្មវិធី frequency គឺខ្ញុំអត់តន់ឲ្យយើងប្រើដែរខ្ញុំមានឲ្យយើងទាំងអស់អត់អីទេខ្ញុំបង្ហាញផ្លូវយើងទាំងអស់ប៉ុន្តែអ្វីដែលខ្ញុំអត់ឲ្យយើងដឹងឥឡូវអត់ឲ្យយើងព្យាយាមប្រើកម្មវិធីដោយសារតែខ្ញុំចង់ឲ្យនេះក្នុងតិចយើងខ្លួនយើងមានអានឹងអូតូម៉ាទិកកុំបាច់ចាំទៅដល់ណាអាងអាងអាងរហូតនឹងមាននៅណាអញ្ចឹងយើងខ្លួនយើងមួយយើងអាចធ្វើបានអញ្ចឹងខ្ញុំអត់ដល់ប្រាប់យើងថាកម្មវិធីណាទៅការដោនឡូតកម្មវិធីណាទៅប្រើអីប្រើអីខ្ញុំអត់ប្រាប់ទាំងអស់បាទដោយសារតែខ្ញុំអត់តន់ឲ្យយើងប្រើពេលយើងនិយាយអស់ហើយយើងយកដឹងច្រើនណាយើងយកមកប្រើទៀតជួយយើងអត់ជួយយើងបានច្រើនឥឡូវយើងគិតលឿននេះសិនអញ្ចឹងសំនួរសួរតាមនេះសិនโอเคอ่ะ3นี่นะสู้อ่ะ3นี่มั้ยนะ3นี่យើងមុននឹងយើងឆ្លោយយើងមើលចេះអសគេថាម៉េចអាខាងក្រោមនេះ40ដល់400អានេះ3គីឡូមកដល់20គីឡូអានេះអឺអីគេ level បិទពងលើទៀតអត់អត់អានេះមានន័យថា volume ចូលបាទតោះហ៎អញ្ចឹងយើងរៀនចំណាំចឹងមកសួរខ្លះ volume ចូលយើងដាក់តែ knock mall វាប៉ុណ្្នឹងហើយដាក់លើក៏បានដែរ testing check កែចិត្តយើងតា
จังដាក់นอกเปียกระดาษก็บานตอนนี้อันนี้อ่ะคลาสเกเปอร์เลเวลอ่ะคลาสเกเปอร์เปียตาอินอินพุตบ่าจังอันนี้គេដាក់ทายគេนี่គេដាក់ทา40มาดอ4 400อันนี้3กิโลมาดอไอ้គេดอ20 20โอ้ปะโจลนี้เป็นการแวงเด้อตายปะโจลเด้อวิดังอ๊อกนี่เคยจ้ะฉงอลจ้ะอ้ายเด้อฉงอลแหละฉงอลอันนั้นบ้านเด้อฉงอลแต่คืนที่สะอาดตากันปุ๊บฉงอลจะได้พี่อันนั้นก็เถอะเอ้ยพี่อันนี้บ้านโอเคต่อในក្នុងกราฟิกคลาสนี่มาหมานะพวกยืม1 1 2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 ออแต่ไงเรียนคืออดหกบายมองโอเคต่อกราฟิกคลาสเนี่ยยังมีกราฟิกคลาสอันนี้มาไอ้เก๋มาอันนี้มาอดดึงมินมาไอ้ยังโอ้อันนี้เมนละบอนี่นะอันนี้ละบอทำไมเด้อสามปีสามมวยมาต่อมาเดมเอกมีเมนเดมเอกมีจังนะบ่ามาคลาสกระดาษแจ่มวงอันนี้กองตะมวยนี่กระดาษทาอินอินพุตบ่ามวยนี่มีเปอร์ปีไอ้เก๋เลยเลเวลตอนนี้ดูที่นี่บ่าตอนนั้นตอนบ่าอีจังมีมีกองตะอุ้ยติดเก็บเปอร์ปีไอ้เก๊คัดโลคัดโลกองตะอุ้ยติดเก็บเปอร์คัดโลเปอร์ไอ้เก๊หายคัดตอนนี้ต่อไปอ่ะมวยนี้มีเปอร์เข้าเก๋เปอร์เลยปีกันซีเว้ยมันกองตะเว้ยดักดูเก๋เชื่อดักคันไอ้วิ่งหายดักเข้าเก๋มองเอาไว้ดูเก๋อีจังเมาอีจังอันนี้ดักทางไหนอันนี้มวยมันยังขวดโดยมอง3ให้ของ3ครับอันนี้ดิสเพลย์มันใหญ่ๆเนี่ยๆให้ของ3อันนั้นมั้ยอันนั้นខ្ញុំប្រាប់តិចស្រួលហើយអានឹងបាយផានមិនដឹងហើយយ៉ាគួរតែ3ចំក្រោយអីគេ3នេះអីគេ1 2 3អានេះក្លោទីម៉ានក្លោទី40ដល់800នេះ40ម៉ាន40 400 400អី400ហឺតតែតែដឹងអានឹងទៀត40ហឺតអសអេកអេកហើយអសអីគេ40បើ HDO ទឹកឯងទឹកចេះច្រឡំអាហ្នឹងអាហ្នឹងមកដល់អីគេ4 400 400តើបាទបាទចុះឲ្យមួយទៀតកងតាក់មួយទៀត3គីឡូដល់20 3គីឡូមកដល់ប៉ុន្មាន20ដល់20អូអាចុងក្រោយអានេះ level level ទៅបាទបាទអញ្ចឹងចាប់ដើមមើលអស់គ្នាបាទ40មក400ទៅណាទៅលោខាត់លោលោបាទលោខាត់បាទបាទអូដល់ពេលអានេះទៅណាដល់ហើយទៅហើយដូចគ្នាអត់ដូចដូចអញ្ចឹងឡើងមើលមិនបានថាដូចគ្នាអត់ឬខុស40មក400នេះ40មក400អញ្ចឹងពីបោះយើង40មកនេះ40ឃើញទេ40មកដល់400អញ្ចឹងឧទាហរណ៍40មកដល់400មានន័យថាអាកងតាក់ហ្នឹងគេឲ្យយើងប្រើសម្រាប់អីគេសម្រាប់នេះលោខាត់មកបើបើខាត់លោឲ្យខ្ញុំវិញឲ្យត្រូវហ្មងលោខាត់តើណាបាទលោខាត់អញ្ចឹងបើសិនជាករណីហ្នឹងធំមោនតើខ្ញុំលឺធ្ងន់ខ្ញុំអត់ចង់អត់ចង់ខាត់លោលើនេះតើណាបាទអញ្ចឹងខ្ញុំតែធ្វើម៉េចខ្ញុំតែប្រើលឺអាកងតាក់នេះបាទអញ្ចឹងតែមើលខ្ញុំចង់ខាត់លោវាឥឡូវខ្ញុំដាក់ដកមកខ្ញុំខាត់លោគេ1 2ឃើញថយហ៎ថយលោហ៎ដល់ឥឡូវខ្ញុំមកវិញខ្ញុំមកតាម40testing check 1 2 testing គេស្អាតជាងអត់បាទឥឡូវខ្ញុំមកនេះវិញនេះគីឡូនេះ3គីឡូនេះមកដល់ប៉ុន្មាន20គីឡូនេះ3គីឡូមក20គីឡូនេះនេះនេះ20គីឡូនេះឃើញ20គីឡូហើយណា3គីឡូនេះ3គីឡូនេះដល់នេះច្រឡោះនេះមកដល់ហ្នឹងមិនហាយមែនទេអញ្ចឹងខ្ញុំដាក់ខ្ញុំបတ်ចេះអស់ខ្ញុំមកនេះ3គីឡូដែរតែពេលខ្ញុំមកចេះ check ខុសនេះតិចតិចអីឃើញ test check ជួយបើយើងបិទចោលហ្មងបើយើងបិទចោលហ្មងបិទចោលបិទទៅប៉ុន្តែដាក់នកមកចឹងមកអូបិទចោលមិនកើតប៉ុន្តែលីសំនួរគាត់សួរមើលសំនួរសិនគាត់ថាគ្រូអានេះបតុងអីគេបែបថាដឹងហើយមែនទេបាទអានេះ sensitive ណានិយាយបើ display នេះ sensitive check មានទៀតអត់អូបិទភ្លើងពេលខ្លះយកចង់បញ្យូលនេះគាត់ថាចំណុចតូចតូចចឹងហ្នឹងប៉ុន្តែអត់ដឹងស្រួលដែរចឹងបានចេះបានប្រាប់ថាចេះគ្រប់ graphic ទាំងអស់យើងចេះអាណាមួយច្បាស់យើងគាត់ឃើញអាក្រោយក៏ចេះដែរបាទ mixer ទាំងអស់យើងចេះអាណាមួយច្បាស់ក្រោយគាត់អង្គុយមើលផ្លឹងក៏យើងដឹងដែរព្រោះយើងចេះមួយច្បាស់
จังไห้บ้านในตีนี้มิกเซอร์อันดับล็อกยังเรียนครบประเภทดิจิทัลยังต้องเรียนจูเรียนมองสกมายมีอาเผอเผอนั่งมองเอาไปครอจังมองแต่สกมายเผอหน้าเชิญยนต์นั่งเรียนเอาแต่สกมายมีกี่เผอเยอะใช่มองมิกเซอร์ยังแต่สกมายเผอยนต์นั่งมองยังมาเรียนมาจำโปรบอลโปรทูโปรบอลทูน้องน้องแก่มาความมาเมินเชียงแต่ทางแกยนต์นั่งเรียนเด็ดบ้านเลยวิ่งเรียนเอาหายกับติดจานมวยบาดวิ่งสกมายต่อมีนพ่อนั่นมาจังเผอเลี้ยงเอาใจเอาแต่ใจยิ่งได้ในกรุงวงในสายดาวต่อเลยเซนติวบาบวิงเช็คโอ้ยอันบัดวิงเช็คเอาเมียนในแม่เนอะอ่าเลยเนี่ยคงตะใบพันนี่ยังดังไงบัดบาจังจะนำน้องไปซาไปใจกับตีเพลงกับแบบเปียปีเนี่ยทอดปากกาทอดเราเคยบุกยังติดเคยไอ้ขูดขูดอะไรโอเคต่อในขนมพี่ซานประชาชนเตะเพลงกับเผอปีไอเก้ตีมวยไอเก้บายบายผ้ามาบายบ้านบายผ้านี่เกิดจำอ่ะยื่นอัดปลาโนการุ่นเดียวยื่นประจำไงบัดเพลิงบัดไอจังที่ตีเก้เดดไลไอเก้เดดไลบายผ้าใช่ไหมบัดเมียนได้ไหมเนี่ยเกิดได้เผอจะเบอร์มวยเพลงเชิญบายผ้าตอนนี้ให้มวยเตะกับเผอปีไอเก้ออนให้ดักมวยม้าไอเก้ออกอันนี้ยื่นเผอประจำไง please off the line please นะ please on the line please โอเค please bypass the line please อะมีนี่ยูรอดจังอันนี้มีในท่าคณะกับเปีย bypass กับกองตักลือโคมตอนนี้บ่งคณะกับเปีย bypass จะนําเอาแต่เปีย bypass คือยังเปอเปียยังเปอกองกองตักลือลือกรามปะแต่อ่ะมួយទៀតกองตักลือโคมได้ปะแต่ដាក់ពាក្យថាអី on ហើយហ្នឹង off ចឹងអា bypass មានន័យថាចុចមួយបើកចុចមួយស្មើ on អីមែនទេអីចុចមួយស្មើអប់វិញចុចពីរស្មើអីគេមកអនតោះអត់អញ្ចឹងពេលយើងចូល digital ក៏ដល់ក្នុងពាក្យ digital គឺក៏ប្រើពាក្យថាបាយបាយផាសបាទអញ្ចឹងរៀនសោមចេះអង់គ្លេសអូខេតោះចេះបាយផាសមានន័យថាបិទហើយហ្នឹងបើកបាទអញ្ចឹងយើងបិទបើកចុចអានមួយនេះអាស៊ីគេនេះ filter បើកាន់តែចុច filter ពោមកអឺឆ្លងយើងចុច filter ជាមួយសញ្ញាវាឃើញមកហ៎មកបាទអញ្ចឹងខ្ញុំបិទអានេះ1 2 1 2 1 2 1 2អញ្ចឹងឥឡូវបើយើងចង់អានេះដែរទៅធ្វើម៉េចត្រូវការបើក filter ហើយយើងមើលសញ្ញាគេទៅណានេះមកមកពីអ្នកហ្នឹងអញ្ចឹងបើមុនបើយើងដកវាចេះយើងបើកមិនចេះវាអត់ប្រាក់ដោវាអត់ស៊ីតែពេលយើងដាក់នេះមកពោ check 1 2បាត់ low បាទមកជិះមក low វិញ1 2អូឥឡូវហើយ testing check 1 2ហៅមក check 1 2ហប់បាត់ខ្ញុំអត់ប្រើសំឡេងពុំកខ្ញុំហ្នឹងណាខ្ញុំអត់ចេះបិទហាយដាក់ low ហ្នឹងអានេះមែនតើណាតោះនេះណាយ៉ាងណាតោះអូខេឥឡូវខ្ញុំតម្លាក់មកវិញគ្រប់digital ទំទុះ digital graphic សេរីក្រៅដែលចេញអានេះ graphic នេះមិនមែនសេរីមុនទេសេរីក្រៅចុះនេះទៅលេខ5โอเคឥឡូវខ្ញុំគាត់ចេះឲ្យទី1អីគេ filter filter ទៅអីគេមកអីគេ4 40 Hz 4អី40 Hz ត្រូវអីគេ4 400 Hz មួយទៀតអីគេ3 kg មកដល់ប៉ុន្មាន20 20 kg បាទ filter អញ្ចឹងអា filter នេះវាស្មើនឹងពាក្យអីគេ on on off បាត់ហើយហ្នឹងបាទតោះនេះឡើងតោះកលែងមកមើលនឹង graphic ចំនួនមុនអាស៊ីនស៊ីនគេប្រើពាក្យអីគេអានេះស្មើនឹងពាក្យអី low low cut low cut អានេះស្មើពាក្យអីគេ high high cut បាទ graphic ខ្លះគេអត់ប្រើកងតាក់ទេគេប្រើកងតាក់ចុចអត់ប្រើមូលទេចុចពង cut low ចុចតោះមកវិញអត់ cut បាទទាំងតោះនេះអូខេតោះ clean បាយក៏ cleanចុកជើងក៏ចុកពោះជើងហើមមិនតាន់ស្រោអីព្រោះវាស្រោអីឥឡូវវាហើវិញហើយបាទហើមដោយសារតែបងដោកអីហ្នឹងចេះហើយខ្ញុំហូបសាច់រហូតសាច់អាំងសាច់អាំងហើមខុសបងដោកខុសបងដោកគេថាសំណួរមុនចប់ព្រោះម៉ោង2ហើយអូខេបងបងសុំសំណួរបាទមានសំណួរទៀតផងតែបាត់ហើយផងអត់ផងស្ដាប់សំងំអូទីពងឯកពងឯគេថៃអឺតព្រោះមុនយើងមកចូលអានេះយើងសេរីនេះសិនបាទបាទត្រូវបាទ
มุนหนึ่งยื่นเสร็จแต่เลือกเอ็กซ์ชูยื่นตรกาเอ็กซ์ชูไม่ยื่นสั่นเถอะบาร์เอ็กซ์ชูไม่ยื่นในเลือกในเลือกคอนโซลยื่นครับคอนโซลมิกเซอร์ยื่นครับบาร์สปีกเกอร์นะครับมุกยื่นเพอร์เอ็กซ์ชูยื่นเพอร์กราฟิกอันนั้นเถอะเพอร์แม้เถอะมีกราฟิกกราฟิกไปเจอให้ยื่นอะไรยื่นเห็นแต่มุนแต่ตัวชุดไปได้ยื่นเสร็จจีเอ็กซ์ชูในเลือกอันนั้นยังมาตอนใหญ่ผมใหญ่มุนเตอร์บ่านูนึกจิตได้สานหรอกูขมอยลูกลําบ่าบ่าโอเคจังอีคิวฉนายเดคอนโซลมิกเซอร์ซั่นให้จํามาធ្វើលើជិះទៅតែយើងធ្វើឲ្យក្រោយអស់ហើយពេលដែលយើងខ្វះខាតអីតាមក្រោយយើងបន្ថែមនៅលើនេះបាទយើងបន្ថែមទៅយើងសែនឲ្យគេប៉ុណ្ណាលើនឹងមកបាទបាទតើឥឡូវមិនបាយទឹកណាអីណាពួកយើងបាយលែងចាស់គ្រូនេះពីឈើយើងប្រើហ្នឹងហ៊ុនអញ្ចឹងអានឹងអត់ប្រើអឺអត់ទេមីកសឺខ្លះគេប្រើរុនជើង3មីក្រា6លីអាមីកសឺនេះអត់ប្រើអាហ្នឹងគេឃើញប្រើអីគេអុកវាប្រើអីគេនេះអុកអឺជើង3អញ្ចឹងហើយបានឲ្យខ្ញុំចង់ប្រាប់យើងចេះអញ្ចឹងបានឲ្យរៀនតខ្សែចេះគុំសោបាទអញ្ចឹងបានខ្ញុំអាទិត្យណាទេខ្ញុំបង្រៀនឲ្យយើងរបៀបតខ្សែហើយមានបងប្អូនខ្លះគេខមមិនគេថាអញ្ចឹងក៏រៀនដែរឲ្យយំគេខមមិនគេមិនខមមិនក្នុង Facebook គេជួបខ្ញុំណាជួបវាគេនិយាយថាគាត់ឯងគាត់ខ្សែរៀនតែគាត់ផ្សាខ្សែសំទីម៉ោងគេគាត់អត់រៀនអត់ទៅរឿងគាត់ទេខ្ញុំមិនហៅគេមករៀនរៀនគាត់ណាខ្ញុំរៀនអ្នកនេះខ្ញុំតែតែគាត់មិនក៏គាត់ប្រកែកទឹះម៉េចគាត់តាមដានអូខេឥឡូវយើងទឹះមុននឹងចប់និយាយមួយចោះទៀតគាត់ថាវាអេសោនប្រើម៉ៃខ្សែទៅក៏និយាយដែរតែគេបើកឲ្យណាចេញគីឡូឯងគាត់ថាខ្ញុំប្រើម៉ៃខ្សែហ្នឹងខ្ញុំលឺផ្ទាល់តែជាច្រើនសារហើយតែខ្ញុំខ្ជិលប្រកាន់ថ្ងៃមុននេះបានខ្ញុំខំខ្ញុំផ្សេងមួយទៅកម្មវិធីគេខ្ញុំប្រើម៉ៃខ្សែនេះគេនិយាយមិនអីថា VS sound ជំនាន់នេះឲ្យប្រើម៉ៃខ្សែទៀតណោចាគាត់ដឹងអានឹង quality បាទគាត់តែគាត់ដឹងថាម៉ៃ wireless ខ្ញុំដាក់ត្រៀមនៅកន្លែងខ្ញុំហ្នឹងមាន wireless អត់បាទដាក់3-4ប្រទេសទៅគាត់តែគេប្រើម៉ៃខ្សែដល់ខ្សែគេប្រើតាមបែបប៉តកម្មវិធីបើយើងលេងកម្មវិធីទេអាដាមលោកអ្នកមានឋានៈធំធំគេមិនដែលប្រើ wireless ទេយល់អត់យល់បាទគេដាក់ play មកគេដាក់ stand មកไมค์មកគេជ្រៀងមកដូចលក្ខណៈពីដើមអញ្ចឹងមើលមកវា standard បើឯងកាន់ mic ដើរទៅជ្រៀងតែខ្លះកាន់ mic នឹងទៅលាប់ហេតុអីកម្មទីទៀតអ្នកធំខ្ញុំប្រាប់តាម live វាថាអត់ដឹងទេសួរណែសួរគេប្រាប់កម្មទីទៀតអ្នកធំគេក៏មកប្រើ mic wireless ហេតុអីតែគេមាន wireless wireless ដើម្បីការពារគេការពារសម្រាប់គាត់ចង់សុំជ្រៀងតាមតុកឬអីអាហ្នឹងយើងការពារយើងមានយើងត្រៀមយើងត្រៀមប៉ុន្តែបើក្រុមចម្រៀងយើងគឺយើងប្រើអីគេគេប្រើម៉ៃខ្សែដើម្បីអីគេកុំឲ្យអ្នកចម្រៀងវាខ្ជិលចេញបត់មកពឹកអាំងត្រូពឹកឡើងមកហើយបាទត្រៀមខ្លួនបាទម៉ៃខ្សែមានណាចេញមកពឹកដើរមកច្រៀងតើឃើញនឺដើរមកហើយអ្នកធំតា2ដង3ដងគេដឹងយើងចាញ់បាត់ហើយយល់ហើយចុះអ្នកនិយាយហ្នឹងក៏តែឆ្លងកាត់ការងារធំទេយល់អត់បាទយល់ហើយម៉ៃខ្សែហ្នឹងដល់ចឹងមែនមួយ10រៀលទេណាមែនមួយ30ទេណាគេថានិយាយពេកនោះវីដេអូកំពុងដាក់នៅម៉ៃខ្សែកំពុងជិះហ៎ហេតុអីបានតែលឿនយ៉ាងម៉ៃខ្សែកំពុងជិះជិះនោះគ្រូថ្នាក់ទៀតវាអាចមានម៉ាក់អាចឆក់ទៀតមែនទេហ៎ប៉ុន្តែគេកាត់អស់ហ្នឹងកាត់ឆក់កាត់អស់គេដឹងអស់យ៉ាធ្វើមិនអស់ហ្នឹងមែនទេនិយាយមកថាអ្នករីគុណចាំតែបកកាយរីគុណអត់មកមីគុណតែខ្ញុំស្អាតខ្លះអត់មីគុណតែស្អាតគូគេដែរអូខេតោះអស់ហើយយើងអាទិត្យក្រោយតែយើងសម្ពោធស្ទីតយូយើងឡើងរៀនលឿននឹងវិញវាទលាយព្រោះយើងអត់មានកន្លែងអង្គុយឲ្យច្រើនតែពេលគ្នាយើងច្រើនអញ្ចឹងឥឡូវចេះទៅយើងក៏មកច្រើនវាឈប់ម្នាក់ងងអ្នកអស់ហ្មងទេបាទបាទបាទតាន់ចេះហ្នឹងតាន់ចេះហ្នឹងបាទតាន់ចេះឈប់អូខេអរគុណច្រើនតែក្រោយជួបគ្នាយើងប៉ុណ្្នឹងទៅបងបាយទឹកអូខេ